បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីនៅចាំគាត់ទេអាយ៉ាខានឃើញយូសុកសុជាតាធំលឿននិងស្អាតផ្លែដល់ហើយមើលសឹងមិនស្គាល់តថ្នាក់គ្រប់គ្នាលន់មាត់ថាទស្សនិកជនក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ភាគច្រើនច្បាស់ជានៅចាំមិនទាន់ភ្លេចទេមើលទៅនៅអតីតបេក្ខនារីម្នាក់ឈ្មោះសុកសុជាតាដែលធ្លាប់បានចូលប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោក The Voice Kid Cambodia ក្នុងរដូវកាលទី1ក្នុងខែកក្កដាឆ្នាំ2017កាលនោះសុកសុជាតាមានអាយុត្រឹម12ឆ្នាំប៉ុណ្ណោះក្រោយមកបើទោះបីជាសុកសុជាតាមិនទទួលបានពានរង្វាន់លំដាប់ថ្នាក់ពិភពលោកនេះក៏ដោយក៏អតីតបេក្ខនារីអ្នកនេះនៅតែទទួលបានការគាំទ្រដដែលពីសំណាក់មហាជនទូទៅដែលគេឃើញក្មេងស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់នេះភ្លេចមុខក្នុងកម្មវិធីតូចធំមិនដែលដាច់ឡើយហើយថ្មីថ្មីនេះស្រាប់តែអ្នកគាំទ្រក្មេងស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់នេះផ្ទុះការចាប់អារម្មណ៍សារជាថ្មីទៀតហើយក្រោយឃើញសម្រស់សុជាតាស្រស់ស្អាតប្លែកមើលសឹងមិនស្គាល់ពិតជាធំជាងមុនឆ្ងាយណាស់ជាមួយនឹងស្ទីលតុបតែងខ្លួនគួរឲ្យទាក់ទាញតល់ថ្នាក់ធ្វើឲ្យអ្នកគ្រប់ត្រូលគេលន់មាត់ថាសុជាតាស្រស់ស្អាតខ្លាំងណាស់ស្អាតខ្លាំងណាស់ idol មើលអត់ចង់ស្គាល់ពេញក្រមុំបាត់ព្រមទាំងនៅមានពាក្យពេចន៍សរសើរជាច្រើនទៀតនៅសម្រាប់របស់សុជាតាពេលនេះបាទអស់លោកនេះកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងសុជាតាបាទតើជាអតីតបេក្ខភាពប្រឡងនៅកម្មវិធី The Voice Kid Cambodia រដូវកាលទី1